Yeah, it has been a long time to meet you once again, to meet you like this. YouTube Anyway, we really hope you can keep your sincere Christian life until the coming of Jesus Christ, because we don't have enough time to live for the glory of God. ទោះយ៉ាងណាក៏ដោយខ្ញុំសង្ឃឹមថាបងប្អូនគ្នានឹងរក្សាជាភាពគ្រីស្ទៀនជាអ្នករូបជំនឿរបស់គ្នានៅក្នុងអង្គព្រះយេស៊ូវគ្រីស្ទដើម្បីឲ្យយើងបានរស់នៅជាមួយនឹងព្រះអង្គរហូតដល់ព្រះយេស៊ូវទ្រង់យាងមកជាលើកទី2 Okay, today Bible meditation subject is Act chapter 13 chapter 21 verse 13. Okay. បាទថ្ងៃនេះយើងបានអធិប្បាយអំពីព្រះបន្ទូលព្រះអង្គនៅព្រះគម្ពីរកិច្ចការចំពុក21 ខ13 Let's read together. ដូច្នេះខ្ញុំនឹងអានជូនព្រះគម្ពីរលូកាចំពុក21ខ13តែគាត់ឆ្លើយថាហេតុអ្វីបានជាយំហើយធ្វើឲ្យខ្ញុំពិបាកចិត្តយ៉ាងដូចនេះពីព្រោះខ្ញុំព្រមស្រេចហើយនឹងឲ្យគេចាប់ចងខ្ញុំចុះមិនតែប៉ុណ្ណោះសោតថែមទាំងសុខចិត្តស្លាប់ផងនៅក្នុងក្រុងយេរូសាឡឹមទៀតគឺដោយយល់ដល់ព្រះនាមព្រះអម្ចាស់យេស៊ូវអាមែន Okay, because Apostle Paul's pace we should try to imitate, because Apostle Paul's pace more great than other the church member and church, pastors and leader of the church. ដូច្នេះយើងបានដឹងហើយថាសាវកប៉ូលគឺគាត់ជាមនុស្សម្នាក់ដែលមានសេចក្តីជំនឿខ្លាំងដូច្នេះហើយគឺគាត់មានជំនឿលើព្រះអង្គព្រះយេស៊ូវគ្រីស្ទហើយគាត់ហ៊ានលះបង់អ្វីសពគ្រប់បែបយ៉ាងដើម្បីនឹងថ្វាយសេរីរស់ដល់ព្រះអង្គ It was known that Apostle Paul wrote down 40 books of the New Testament. ដូច្នេះយើងដឹងថានៅក្នុងព្រះគម្ពីរសាវកប៉ូលបានសរសេរចំនួន40ចំណងជើងនៅក្នុងព្រះគម្ពីរសញ្ញាថ្មី He wrote down most of half of the New Testament because he is a great apostle in front of God. ដូច្នេះហើយយើងដឹងថាសាវកប៉ូលគាត់បានសរសេរអំពីព្រះអម្ចាស់យេស៊ូវគ្រីស្ទនៅក្នុងព្រះគម្ពីរជាច្រើនសម្រាប់ឲ្យយើងបានអានព្រះគម្ពីរនិងសិក្សាអំពីជីវវត្តរបស់គាត់ជាមួយនឹងព្រះអម្ចាស់ When he get the salvation on the way to Damascus, which is capital of the Syria, he got the saved, and he just tried to preach the gospel throughout the whole country because he was appointed as apostle for the Gentile. Gentile means except Jewish people. All nations is called Gentile. So there are lots of the citizens like Korean, American, and Japanese, Chinese. It is called Gentile, except Jewish people. ដូច្នេះហើយសាវកប៉ូលគាត់បានទទួលជឿព្រះអង្គបានទទួលនៅសេចក្តីសង្គ្រោះដូច្នេះសាវកប៉ូលគាត់មានព្រះវិញ្ញាណបរិសុទ្ធបានគាត់មានចិត្តឆេះឆួលបានប្រកាសដំណឹងល្អទូទាំងមានចិត្តប្រកាសដំណឹងល្អទៅសាសដទៃផ្សេងទៀត So he was appointed as a apostle for the Gentile, all Gentile. When he preached the gospel to the Gentile in the Greek and the Rome and other countries, he always persecuted because all the countries now controlled by Satan. Persecuted means he was attacked by other people. ដូច្នេះហើយយើងត្រូវដឹងថានៅពេលដែលសាវកប៉ូលគាត់បានប្រកាសដំណឹងល្អទៅសាសដទៃលោកសាវកប៉ូលត្រូវបានគេវាយដំនិងធ្វើទារុណកម្មជាច្រើននៅក្នុងសម័យកាលដែលគាត់ចេញប្រកាសដំណឹងល្អទៅសាសដទៃនោះ And he was faced with the death penalty when he continued to share the words of God in the Jerusalem. He was faced. He's about to die in Jerusalem when he continued to preach the gospel in Jerusalem because Jewish people disliked him to kill him because he said Jesus Christ is a Messiah
They didn't believe the Messiah as a Jesus Christ. ដូច្នេះហើយយើងត្រូវដឹងថានៅពេលដែលលោកសាវកប៉ូលបានប្រកាសដំណឹងល្អនៅក្រុងយេរូសាឡឹមគេបំរុងនឹងសម្រាប់គាត់ដោយសារសាវកប៉ូលបានប្រកាសថាព្រះយេស៊ូវគ្រីស្ទគឺជាព្រះជាព្រះមេស៊ីដែលត្រូវយាងមក So we should imitate his resolution, his pace. He wants to be killed when he shared the words of God in the other country because he got saved and he was appointed as an apostle for all Gentile. ដូច្នេះហើយយើងត្រូវដឹងថាសាវកប៉ូលគាត់បានប្រកាសដំណឹងល្អទៅសាសដទៃហើយពេលបានគាត់ធ្វើការអត់ទៅនេះដោយសារសាវកប៉ូលគាត់ចង់ឲ្យមនុស្សទាំងអស់បានទទួលនៅសេចក្តីសង្គ្រោះ Not only for him but also as for us, we should resolve to die for the glory of God if we are faced with the difficulty like persecution and other difficulty whenever we preach the gospel in other country and in our neighbor. ដូច្នេះហើយយើងដឹងថាការដែលប្រកាសដំណឹងល្អទៅសាសដទៃទៅអ្នកជិតខាងនិងទៅមិត្តភ័ក្តិឬក្រុមគ្រួសារយើងតែងតែដឹងថាយើងនឹងមានការបៀតបៀនជាច្រើននិងមានការលំបាកប៉ុន្តែក្នុងការដែលយើងទទួលបានសេចក្តីសង្គ្រោះអំពីព្រះម្ចាស់យេស៊ូវគ្រីស្ទយើងត្រូវតែធ្វើការអស់ទាំងនេះដើម្បីថ្វាយសេរីរឿងដល់ព្រះអង្គ Even though we got saved from the Jesus Christ blood, but sometimes we are focusing on the worldly things like such as making money and enjoying our life and going to church regularly on every Sunday worship time only like this, not focusing on the spiritual thing, the glory of God and persecution and carrying out the God's work until the death. ដូច្នេះទោះបីជាយើងគិតថាយើងបានទទួលសេចក្តីសង្គ្រោះតាមរយៈអង្គព្រះយេស៊ូវគ្រីស្ទហើយក៏ដោយប៉ុន្តែពេលខ្លះគឺយើងដូចជាយើងមិនយកចិត្តទុកដាក់អំពីការថ្វាយបង្គំព្រះអង្គយើងគ្រាន់តែទៅព្រះវិហារយើងជួនកាលហ្នឹងយើងទទួលសេចក្តីល្បួងផ្សេងគ្រាន់តែរស់នៅដោយសេចក្តីអំណរសប្បាយរីករាយជាមួយនឹងក្រុមគ្រួសារប៉ុន្តែយើងមិនផ្ដោតលើការរស់នៅថ្វាយសេរីដល់ព្រះអង្គ Not only as for the Apostle Paul, but also as for the other previous the good church member and church leader, they were persecuted and they were killed for up to 50 million people until now from the days of the Jesus Christ. ដូច្នេះយើងត្រូវដឹងថាមានមនុស្សជាច្រើនដែលគាត់ព្យាយាមនឹងមានចិត្តឆេះឆួលក្នុងការផ្សាយដំណឹងល្អប្រកាសដំណឹងល្អអំពីអង្គព្រះយេស៊ូវគ្រីស្ទមានអ្នកស្លាប់ជាច្រើនក្នុងការផ្សាយដំណឹងល្អនោះមិនមែនតែសាវកប៉ូលតែម្នាក់ឯងទេប៉ុន្តែមានមនុស្សជាច្រើនបានបូជារូបកាយរបស់គាត់ហើយបានថ្វាយរូបកាយរបស់គាត់ទៅព្រះអង្គដើម្បីធ្វើការប្រកាសដំណឹងល្អថ្វាយព្រះអង្គហើយត្រូវពួកគេសម្លាប់ You should memorize how many people were killed for the glory of God until now. 50 million people from the Jesus Christ to this time. ដូច្នេះតាំងពីសាវកប៉ូលមករហូតដល់ឥឡូវនេះអ្នកដែលប្រកាសដំណឹងល្អអំពីអង្គព្រះយេស៊ូវគ្រីស្ទត្រូវបានគេសម្លាប់ចំនួន5លានអ្នករួចមកហើយ Why? Because they got saved from the eternal ពងភ្លឹង ដូច្នេះពួកគាត់សួរថាហេតុអ្វីដោយសារអ្វីដោយសារពួកគាត់បានទទួលសេចក្តីសង្គ្រោះពីព្រះជាម្ចាស់បានរួចពីបឹងភ្លើងដូច្នេះទើបគាត់បានស្ម័គ្រចិត្តដើម្បីនឹងប្រកាសដំណឹងល្អអំពីអង្គព្រះយេស៊ូវគ្រីស្ទ Because we cannot compare the pain of the eternal lake of fire with our worldly pain. We cannot compare because eternal lake of fire is so severe than compared to our worldly pain like a poverty, like a disease, and something like that. In car accident, we cannot compare. ដូច្នេះហើយយើងត្រូវដឹងថាសេចក្តីសង្គ្រោះយើងមិនអាចប្រៀបធៀបអំពីរបស់អ្វីៗដែលមាននៅលើโลกនេះបានទេសេចក្តីសង្គ្រោះគឺការសង្គ្រោះឲ្យព្រះអង្គម្ចាស់ទ្រង់បានសង្គ្រោះយើងឲ្យរួចពីបឹងភ្លើង If you are saved from the បឹងភ្លើង eternally, why should we focus on worldly things?
ដូច្នេះយើងត្រូវដឹងថាហេតុអ្វីបានជាយើងបានហេតុអ្វីយើងបានសង្គ្រោះទទួលនៅសេចក្តីសង្គ្រោះអំពីបឹងភ្លើងអកលជានិច្ចដោយសារព្រះគុណរបស់អង្គព្រះយេស៊ូវគ្រីស្ទតែហេតុអ្វីបានយើងនៅតែផ្ដោតលើការរស់នៅខាងសាច់ឈាមបន្តទៀត if we will be rewarded in heaven after according to the church activity for the glory of God, why should focus on worldly things? បើសិនជាយើងគិតថាយើងទៅព្រះវិហារធ្វើសកម្មភាពផ្សេងឬក៏រស់នៅដើម្បីថ្វាយរឿងដល់ព្រះយើងដឹងថាយើងទទួលបាននៅសេចក្តីសង្គ្រោះហើយហេតុអ្វីក៏យើងនៅតែផ្ដោតនៅលើការរស់នៅផ្នែកខាងសាច់ឈាមបន្តទៀត If the coming of Jesus is very near, why should focus on worldly things? យើងដឹងថាព្រះយេស៊ូវទ្រង់យើងចិត្តយើងមកហើយនៅលើកទី2ដើម្បីនឹងជំនុំជម្រះផែនដីនេះហេតុអ្វីក៏យើងនៅតែផ្ដោតលើការអុកស៊ីមុខរបរផ្សេងទៀត If Jesus Christ really loves us up to dying on the cross, why should focus on loving worldly things? ដូច្នេះហើយយើងមើលសេចក្តីស្រឡាញ់អំពីព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទបានស្រឡាញ់យើងទាំងអស់គ្នាទ្រង់ស្រឡាញ់យើងដោយឥតលក្ខខណ្ឌហេតុអ្វីក៏យើងនៅតែស្រឡាញ់របស់របរនៅលើលោកីនិងវត្ថុផ្សេងទៀតនៅលើលោកីនេះ If we cannot find eternal happiness in the world even though we just focus on worldly things, why should we focus on enjoying our life in this world? ដូច្នេះយើងតែងតែដឹងថាជីវិតរបស់យើងតែងតែរស់នៅគ្មានសុភមង្គលទោះបីជាយើងមានប្រាក់មានលុយកាក់ច្រើនក៏ដោយប៉ុន្តែហេតុអ្វីយើងនៅតែបន្តក្នុងការស្វែងរកខាងសាច់ឈាមនេះបន្តទៀត So by thinking of this kind of things, we should focus on the glory of God up to death, like Jesus Christ and the Apostle Paul did. ដូច្នេះហើយបងប្អូនអើយយើងត្រូវដឹងថាយើងត្រូវតែបញ្ចប់ការទាំងអស់នេះដើម្បីនឹងរស់នៅថ្វាយសេរីរុងរឿងដល់ព្រះអង្គម្ចាស់ដូចជាសាវកប៉ូលគាត់បានធ្វើដូច្នេះដែរ I know it's not easy to die for the glory of God, but if we just realize God's grace, if we realize eternal reward in the heaven, if we realize coming of Jesus Christ very near, we can overcome all this kind of difficulty to live for the glory of God. ដូច្នេះបងប្អូនអើយបើសិនបើយើងចង់សងគុណអំពីព្រះគុណរបស់ព្រះអង្គយើងគួរតែយើងបញ្ឈប់ការអត់ធ្មត់ដែលយើងកំពុងតែធ្វើយើងត្រូវតែរស់នៅថ្វាយសេរីរុងរឿងដល់ព្រះអង្គ As Apostle Paul make a decision to die for the glory of God, so we should follow their pace and their devotion until the coming of Jesus Christ. Is our pleasure, is our duty, is God's commandment. បងប្អូនហើយយើងត្រូវដឹងថាយើងគួរតែគិតអំពីអ្វីដែលលោកប៉ូលបានធ្វើដូច្នេះយើងត្រូវតែធ្វើតាមសាវកប៉ូលដែលគាត់បានធ្វើហើយនឹងប្រតិបត្តិតាមព្រះគម្ពីរនិងប្រតិបត្តិតាមព្រះបន្ទូលរបស់ព្រះអង្គ Not only going to the church on every Sunday worship time, but also serving God every time, every place. We should live for the glory of God because we got saved from the eternal lake of fire. ដូច្នេះហើយយើងមិនគ្រាន់តែទៅព្រះវិហារដើម្បីនឹងថ្វាយបង្គំប៉ុណ្ណោះទេប៉ុន្តែគ្រប់ទីកន្លែងដែលយើងទៅយើងត្រូវតែអរគុណព្រះអង្គយើងត្រូវតែអធិដ្ឋានសូមប្រពរយើងត្រូវតែមានទំនាក់ទំនងជាមួយព្រះអង្គគ្រប់ពេលវេលាគ្រប់កន្លែងដែលយើងទៅ Amen. Amen. អរគុណច្រើន I hope you can try to imitate Apostle Paul's pace until the coming of Jesus Christ. We hope like that. បាទអរគុណច្រើនបងប្អូនអរគ្នាយើងសង្ឃឹមថាបងប្អូនអរគ្នានឹងធ្វើតាមសាវកប៉ូលដែលគាត់បានធ្វើសងនៅព្រះគុណរបស់អង្គព្រះយេស៊ូវគ្រីស្ទដូចនេះដែរ Because in our heart there is a Jesus Christ grace and according to our activity we will be rewarded in the heaven forever. ដូច្នេះបងប្អូនអើយយើងនឹងទទួលនៅសេចក្តីសង្គ្រោះអំពីព្រះជាម្ចាស់យើងនឹងទទួលរង្វាន់ពីទ្រង់នៅពេលដែលយើងបានធ្វើការថ្វាយទ្រង់ Not only receiving the reward in the heaven but also saving
saving our family, our friend from the eternal lake of fire. If not, they cannot get the salvation anymore. ដូច្នេះបងប្អូនអើយមិនត្រឹមតែយើងបានរួចអំពីបឹងភ្លើងដែលឆេះអស់កលជានិច្ចទេប៉ុន្តែយើងអាចជួយក្រុមគ្រួសារជួយមិត្តភ័ក្តិជួយបងប្អូនយើងក្នុងការប្រកាសដំណឹងល្អដើម្បីឲ្យពួកគាត់បានទទួលសេចក្តីសង្គ្រោះទៅរស់នៅជាមួយយើងក្នុងព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទនៅឯនគរឋានសួគ៌ដែរ Amen. អាមែន Even though it could be difficult to live for the glory of God, but if we just try to follow Jesus Christ's teaching by carrying His cross our shoulder, at the time God will preserve and God will embrace us at the end of our lifespan, and our all people will be saved through our devotion. You should keep in mind until the coming of Jesus Christ. បងប្អូនយើងដឹងថាការទាំងអស់នេះវាពិតជាពិបាកសម្រាប់ពួកយើងប៉ុន្តែបងប្អូនអើយយើងត្រូវតែចងចាំថាការដែលយើងធ្វើយើងគឺជាមនុស្សដែលវិនិយោគទុនដាក់ទុនជាមួយនឹងព្រះអង្គហើយព្រះអង្គនឹងជាជំនួយដល់យើងដូច្នេះយើងកុំព្រួយបារម្ភក្នុងការអត់នេះឡើយគឺយើងត្រូវតែរស់នៅដើម្បីថ្វាយសេរីរឿងដល់ព្រះអង្គទាំងអស់គ្នា Oh, good job. Thanks so much. បាទអរគុណច្រើនបងប្អូនទាំងគ្នាជួបគ្នាពេលក្រោយ See you next time. ជួបគ្នាពេលក្រោយ Okay. Yeah, thanks so much.